បញ្ញាគ្រូជ្រាបសួរដល់បងប្អូនរីមិតមិត្តយុវវ័យបងប្អូនដែលនិយមស្នេហាវិស័យកីឡាបាល់ទះបាទជួបជាមួយនឹងការប្រកួតបាទគូពិសេសបាទលំដាប់ឆ្នាំបាទសម្រាប់សុវណ្ណិតបាទបដូរចង្កេះលើអាកាសបាទ Super Neymar បាទថ្ងៃនេះគឺជាថ្ងៃចុងក្រោយក៏ដូចជាការប្រកួតចុងក្រោយបងអស់បាទសម្រាប់គាត់ផងដែរបាទមុននឹងធ្វើការចាក់ចេញបពីទឹកដីសុវណ្ណភូមិបាទរបស់យើងបាទទៅរស់នៅឯបាសារ៉ាល់អាមេរិកបងប្អូនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់បាទចេញពី Channel Facebook Ken Sport KH បាទការផ្សាយផ្ទាល់ថ្ងៃទី14ខែ12ឆ្នាំ2021បាទផ្សាយផ្ទាល់ចេញពីតារាងបាល់ទះវត្តនាគរវ័នបងប្អូនណានៅខាងស្តុបបាទខាងលិចស្តុបក្តាន2បាទសម្រាប់វេលាស្មើនេះម៉ោង2បាទ12:56នាទីបាទសម្រាប់សមាជិកខាងសវណ្ណាតបាទមានសវណ្ណាតមានជឿនកំពុងស្ពើផានិតនិងបងជាបាទឬការប្រកួតជាមួយនឹងលោកគ្រូចំណាប់បាទជារិទ្ធរដ្ឋបាទហើយនឹងស្មាត់ប៉ោបងប្អូនបាទសួស្តីបងប្អូនដល់ចូលរួមទស្សនាហើយបន្តការ live share ទាំងអស់គ្នាបងប្អូនណាបាទ live share ម្នាក់មួយបងថ្ងៃនេះបាទសវណ្ណាតមកស្រស់ហើយបងប្អូនបាទបាទទៅរស់នៅបងប្អូនទៅរស់នៅបាទលោកនេះសូមអានខមមិនបងប្អូនបន្តិចបាទស្រីរោបាទសួស្តីបាទជើងដៃស្មោះស្នេហ៍បាទលេងនៅណាបាទនៅនិកវ័នបាទអង្គភីនបាទមនុស្សល្អបាទរស់នៅបាទរស់ដើម្បីអ្នកវចនីបាទសុខហេងបាទហូបបាយហើយបងប្អូនណាបាទបាទជីគីនិកបាទសួស្តីអូនសួស្តីបាទបងម៉ៅនារ៉ាបាទសួស្តីអ៊ំប្រុសបាទមនុស្សល្អបាទសួស្តីបងរឹមកនបាទប្រណាក់បាទបងនាតឈ្នះឈ្នះអូនណាបាទឃើញមុខបងនាតចង់យំនេះគាត់ហើយណាបាទសៀចូលគ្រប់ហើយណាបាទអនិតប្រពន្ធគាត់ណាស់បាទនៅតែម្នាក់ឯងណាបាទបាទបងត្រាបាទសួស្តីបងប្អូនតោះឡាយសៀម្នាក់មួយទាំងអស់គ្នាបងប្អូនណាបាទបាទសើវឿនបាទសួស្តី brother បាទបងខែប្រដៃអូសៀហើយណាបងប្អូនអរគុណច្រើនបងប្អូនណាបាទសម្រាប់ការឡាយសៀបងប្អូនសៀងមួយសិនអងសៀងមួយសិនអត់សៀអត់នេះឡើយបងប្អូនរកឃើញឡើយសៀងមួយសិនសៀងមួយសិនបាទខ្ញុំពូឡាសូមជូនពរសវណ្ណាតមានសុខភាពល្អបាទលីណាមីគីបាទបងនាតទៅឈប់ហេបាទកុំឈប់មើលបាទខ្ញុំនៅឡាយតាឈប់មើលខ្ញុំឡាយមានតែនៅវីដេអូទៀតបាទ
បោកតោះមកជួយ share ឡើងជួយបាក់មកជួយ share មកទៅទៀតបងណែនជួយវិញហើយបងណែនជួយវិញហើយបងបាទដឹងផងបាទគូនឹងអាចដឹងប្រហែលទេបាទវាយស្ដាំទៅអាមេរិកហើយណោះបាទបាទជូនពរសវណ្ណិឈ្នះឈ្នះបងប្អូនណាបាទឡាយឈ្នះម្នាក់មួយបាទសុខសប្បាយពីក្រុងភ្នំពេញអូនបាទបងសរនហាក់就是来我包那爷爷啊我那爷爷就包那爷爷就包那爷爷បាទសួស្តីដល់បងប្អូនប្រិមិត្តទស្សនិកជនបាទជាទីគោរពនិងជាទីមេត្រីបាទស្វាគមន៍បងប្អូនមកកាន់ YouTube បាទ Ken Sport KH បាទជួបជាមួយនឹងការប្រកួតបងប្អូនណា4ស្មើបាទលំដាប់គីឡូធ្ងន់បាទក្រាប់លើកាបាទសម្រាប់ការប្រកួតចុងក្រោយបងប្អូនណាបាទរបស់សវណ្ណាតបាទមានសវណ្ណាតមានជិនកំពង់ស្ពឺបាទផលិតនឹងបាទបងជាបាទប៉ះជាមួយនឹងលោកគ្រូចំណាប់បាទធីរិតហើយនឹងស្មាត់ប៉ោកអូបងម៉ាប់ក៏ឈឺបងក៏ឈឺក៏បានទៅទេយមិញតើបងប្អូនណាសៀមម្នាក់មួយតើបងប្អូនណាសៀមម្នាក់មួយបាទអឺគ្រូម៉ាប់ឆ្វេងក៏នៅផ្ទះហ៎បាទនៅតារាងបាល់ហ៎អត់បានមកទេបាទសង្ឃឹមជាបាល់ជើងសិនបាទថ្ងៃនេះពិតជាការប្រកួតដ៏ជក់ចិត្តដិតអារម្មណ៍បងប្អូនដែលកំពុងទៅទស្សនាប្រកាសជាមានអារម្មណ៍បាទនឹកក៏ដូចជាបាទគេថាឃ្លាតឆ្ងាយបាទបាទមិនចង់បែកទេបាទមិនចង់បែកទេបាទការជួបតែងតែមានការបែកហើយការបែកនេះធ្វើឲ្យបងប្អូនប្រិមិត្តបាទគឺមានអារម្មណ៍សោកស្ដាយក៏ដូចជានឹករលឹកមែនតើបាទសង្ឃឹមថាជួបគាត់ឆាប់ឆាប់បន្តទៀតបងប្អូនណាបាទជួបគាត់ឆាប់ឆាប់ឡើងវិញបាទសម្រាប់អឺបាទសវណ្ណិតនេះគឺមានបាទដោយសារតែបាទយាយបាទយាយរបស់សវណ្ណិតនេះគាត់ធានាបាទឈ្មោះគឺប្រហែលជា4 5ឆ្នាំហើយបាទធានា4 5ឆ្នាំមុននឹងការបាទគាត់រៀបការជាមួយនឹងបាទសេចតូចទៀតបាទហើយសម្រាប់បាទសម្រាប់អញ្ចឹងទើបតែធ្លាក់ឈ្មោះទេហើយសម្រាប់គ្រួសារសវណ្ណិតនេះគឺមានបាទអ៊ំវេតបាទក៏ដូចជាប្រពន្ធគាត់ហើយនឹងកូនបាទប្រុសស្រីបាទចំនួនបាទ4នាក់ទៀតបងប្អូនណា4នាក់ទៀតបាទអញ្ចឹងត្រូវឡើងយន្តហោះជប់នឹងហើយបាទ6នាក់បាទទៅនៅឯសហរដ្ឋអាមេរិកគឺនៅទីក្រុងបាទ Princeton បាទរដ្ឋ Connecticut បងប្អូនណាបាទ Connecticut គេអាចនឹងត្រូវអត់បាទរដ្ឋ Connecticut បងប្អូនបាទទីក្រុង Princeton បាទអញ្ចឹងម៉ោង10:12យប់នេះគឺគាត់ត្រូវបាទធ្វើដំណើរបងប្អូនណាឡើងយន្តហោះបាទតាមព្រលានយន្តហោះបាទអន្តរជាតិភ្នំពេញបាទទៅហើយបងប្អូនណាទៅហើយតើបងប្អូនណាបន្តការឡាយសៀទាំងអស់គ្នាបាទឥឡូវនេះអេតមែននេះនិយាយយូរចង់អួលដើមកដែរបងប្អូនបាទហើយសម្រាប់ភារយារបស់គាត់នោះគឺរងចាំមកចាំមើលថាតើបាទសវណ្ណាទៅហើយចាំមើលតានីឈ្មោះបន្តទៀតបាទកាលណាឈ្មោះឡើងទៅហើយសម្រាប់សវណ្ណានេះគឺគាត់មានបាទបុតមួយបាទតងុនបាទកូនប្រុសបងប្អូនណាកូនប្រុសបាទកូនប្រុសមួយបាទប្រហែលជាអាចគ្រប់ខែនេះគឺខែ2បងប្អូនណាខែ2បាទខែ2បាទហើយសម្រាប់ម៉ាប់ឆ្វេងបាទម៉ាប់ឆ្វេងក៏គាត់អត់ទាន់រកដៃគូបាទស្ដាំឃើញទេបាទចាំប្រសាសន៍របស់ម៉ាប់ឆ្វេងបាទអត់ទាន់រកស្ដាំដែលមកជំនួសម៉ាប់សវណ្ណិតបាននៅឡើយទេហើយស្របពេលដែលសវណ្ណិតត្រូវបាទដំណើរទៅហើយម៉ាប់ឆ្វេងនោះក៏គាត់មានបញ្ហាឈឺជើងអត់ទាន់ជាទេបាទអូបារាំងបាទដឹងទេដោយសារតែឈ្មោះគេទៅតែធ្លាក់អញ្ចឹងយើងអត់ដឹងទេបងប្អូនណាបាទយើងអត់ដឹងទេបាទប៉ុន្តែនឹងជួបគ្នាឆាប់ឆាប់ហើយភរិយានឹងបាទស្វាមីគាត់នេះបងប្អូនណាបាទអាចអាច3 4ឆ្នាំឬមកក៏មួយឆ្នាំ2
បាទអាចជួបគ្នាវិញហើយណាបងប្អូនបាទតលាក់ឈ្មោះទៅឡើងទៅបានហើយបាទបងប្អូនណាបន្តការទស្សនាការ live ការ share បាទនេះជាការផ្សាយផ្ទាល់បាទការប្រកួតជក់ចិត្តដិតអារម្មណ៍បងប្អូនណាជក់ចិត្តដិតអារម្មណ៍ហើយហ្នឹងបងប្អូនមកស្បើមកបាច់ធ្លាក់បាត់លុយបាទមានតាមយកលុយគ្រូណាប់ទៅបានណោះបាទថ្ងៃនេះចាំមើលបាទសងសឹកបានអត់ចាំមើលបាទស្ដាំដាក់ខ្ញុំវិញណោះបាទនេះ goal បាទនិតប្រពន្ធគាត់ណាស់ណោះបាទខ្មៅអត់បានទៅទេបាទមកហេហើយណោះបងប្អូនអរគុណច្រើនបាទសម្រាប់ការ like share បងប្អូនណាបាទបន្តការ share ក៏ដូចជា like ទាំងអស់គ្នាបាទហើយយប់មិញនេះយើងជប់លៀងបងប្អូនណាជប់លៀងដល់ម៉ោង9ម៉ោង10យប់ទៀតបងប្អូនថ្ងៃហ្នឹងដឹងមិនទេអាយដល់ខ្ញុំបាទអាយដើរខ្ញុំយប់មិញនេះបាទដើរពេញបាទពិភពបាទពេញតែរោងបងប្អូនណាពេញតែរោងបាទបាត់ឆ្មោលឈ្មោះនៅឡាយតែដាវញីបាទយកស្មាត់កដោណោះបាទខ្ញុំសៀឲ្យបងបាទបើមានអ្នកនៅទីនោះធានាថាលឿនទៅទេបាទហ្នឹងហើយបងត្រូវហើយត្រូវហើយបាទយ៉ារីបាទសុស្ដី brother យ៉ារីផ្លែដល់ហើយបាទបងសរុនបាទសរុនសូបាទប្រុសស្អាតបាទរីព្រៃវែងបាទបងនៀតហ្នឹងហើយបងហើយបងប៊ុនប៊ុនបាទដោចង្កេះលឿប្រានហីយ៉ាបាទអើវ៉ៃប៉ាកែនេះហ្នឹងបដោចង្កេះដែរតែបដោចង្កេះលឿក្រែលឿប្រានហ្នឹងអឺបាទច្បាស់ល្អណាស់เนาะអរគុណច្រើនបងប្អូនបាទបើសិនជាច្បាស់ជួយ like share ទៅអស់គ្នាដល់បងប៊ុនដល់បាទខ្ញុំចេញទៅមើលដែរហើយណោះមកមកលឿនមកបាទសូសូតមករីមកបាទសូសូតតាសូសូតអត់បងខបាទអត់អត់មានទូរស័ព្ទដាក់ live ខ្វាយ live អត់ស្អីច្បាស់ចឹងទៅដាក់នេះ YouTube មកដាក់នេះមកខត់ຕົកមកបាទបងខែនយកមិញសុបាយអត់អូបាទសុបាយបាទសុបាយលេឡំនឹងទឹកភ្នែកបាទតិចតិចដែរបងប្អូនហើយយកនេះបានទឹកភ្នែកខ្លាំងយើមើលចុះអត់ទេបងអត់ទេបាទទៅតែគ្រួសារសវណ្ណនាម6នាក់ទេណាបងប្អូនបាទប្រពន្ធគាត់អត់ទាន់ធ្លាក់ឈ្មោះមកទេបងខែនខ្លាំងណាស់យកមិញអូបងប្អូនបន្តការ live share ទាំងអស់គ្នាបងប្អូនណាសុំ 2K សិនបាទមុននឹងការប្រកួតចាប់ផ្ដើមបងប្អូនណា live share ម្នាក់មួយទាំងអស់អូស្នាមដាក់ដងពាក់មីដល់អូបងពាក់មីបាទដាក់ស្នាមពាក់មីដាច់ហើយបងប្អូនណាដាច់ហើយលោកគូសុកខ្មែរលេងបានណាបាទថ្ងៃនេះ live 5K ម្ដងណាបងខែនណាតោះ share តោះបងប្អូនណាហូបបាយហើយហើយបងប្អូនហូបបាយហើយបាទតោះបងប្អូនក្នុង live ទាំងអស់គ្នាមកញ៉ាំបាយអូខេបាទទៅរស់នៅបងប្អូនណាទៅរស់នៅបាទ100ពុំពេញបាទនេះ 1K3 1K1 1K3 1K1 មិនចេះបងប្អូនមិនចេះតោះបាទសម្រាប់ទីតាំងតារាងបាទផ្ទះបាទសម្រាប់ទីតាំងតារាងបាទផ្ទះគឺនៅបាទខាងលិចស្តុបក្តាន2បងប្អូនណាបាទខាងកើតស្តុបបាទតេកណូបាទស្វីនតេកណូបងប្អូនបាទនៅខាងត្បូងវត្តនេះកវ័នភ្នំពេញណាបងប្អូនបាទបាទទៅម៉ាប់ឆ្វេងម៉ែបាទខេអូបាទអត់បានទេយកមិញនេះមកដល់ផ្ទះម៉ោង7ម៉ោង7 1បងម៉ោង7 1បានមកដល់ផ្ទះហើយចាំឯប៉ាក់ខែទៀតវាយអីយូយកម្លេះសើបអត់បងអត់បានហូបផងហូបបានបានមួយកំប៉ុង2ហ្នឹងអើយបាទអត់ទៅប្រកែហូបទេបាទបាទបានខ្លែមយងបងប្អូនបាទខ្លែមសាច់ស្រស់ហើយនឹងសាច់ឆ្អិនសាច់ស្រស់ជំនាញបងប្អូនអត់អីទេមកឆ្វេងបាត់ដៃគូយកចិត្តហើយបាទត្រូវសៀ5គ្រប់ទៀតហើយណោះតោះមកមើលណាឡាយសៀម្នាក់មួយបងប្អូនណាបាទឡាយសៀម្នាក់មួយឥឡូវនេះ 1K2 ហើយបាទមិញ 1K3 ឥឡូវ 1K2 ថាសៀបាន 2K សិនណាមុននឹងការប្រកួតចាប់ផ្ដើមណាបងប្អូនថ្ងៃនេះជក់ចិត្តដិតអារម្មណ៍ហើយបងប្អូនដែលទស្សនាបាទសំឡេងរូបភាពច្បាស់ល្អទេបងប្អូនអូខេបាទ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 ប
មានសញ្ញាអញ្ចឹងសញ្ញាទៅខាងនេះនេះសញ្ញាសញ្ញាទៅខាងនេះសញ្ញាតោះបងប្អូនណាបងប្អូនសៀដូចជាเติมតែបាន500សៀទេណាបងប្អូន500សៀទេតោះឥឡូវនេះបងប្អូនទាំង23បន្តការសៀម្នាក់មួយទៀតណាសុំម្នាក់មួយដល់ថ្ងៃហ្នឹងថ្ងៃចុងក្រោយហើយបាទថ្ងៃចុងក្រោយថ្ងៃហើយបាទបាទសវណ្ណនេះលេងតតែឡើងយន្តហោះណាបាទបងយេហត់អត់បាទហត់ brother ហត់ធ្វើខុយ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 សល់30ម៉ឺននេះអានគួយមើល5លាន4លាន5លាន4លានហ្នឹងគេលើគេបាន3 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 3
ាំ2021ការផ្សាយផ្ទាល់ចេញពីបាទ channel Facebook Ken Sport KH បាទម៉ោង 1:11 នាទីបងប្អូនបាទស្ដាយអត់បាននៅផ្ទាល់ចតរវើធ្វើការណោះបាទហ្នឹងហើយថាឥឡូវបន្តការសៀហាទស្សនាតាមការ live ចុះអសុស្ដីមង្គលាបាទសុស្ដីបាទសៀឲ្យ20គ្រប់ហើយអពើបាទអរគុណច្រើនបងប្អូនបាទច្បាស់ណាស់ណោះបាទស្ដាំដាក់តាក់ជើងទីណោះបាទសុស្ដីលីមលីមីង FC បាទ High Salon ទៅហើយថ្ងៃណាត្រឡប់មកវិញបាទទៅថ្ងៃណាបាទគាត់ចង់មកលេងវិញអាចមកបានបងប្អូនណាអាចមកបានឲ្យតាស្ថានភាពតាក់តងរឿងបាទបាទស៊ីស៊ីយូហ្សូនបាទ live តោះបង live តោះអត់ហងអត់ live អត់ live អត់មានទូរស័ព្ទបើយើងកាន់ live អត់មានវីដេអូអត់កាត់តកាត់អីហ្នឹងចឹងទៅបបាបាទបងប្អូនសំឡេងរូបភាពច្បាស់ល្អហើយបាទជួយ share ម្នាក់មួយទាំងអស់គ្នាបងប្អូនបាទជក់ចិត្តនិតអារម្មណ៍ឲ្យសម្រាប់ថ្ងៃនេះបងប្អូនណាបាទបាទបងអូនខេនណារិតមានប្រព័ន្ធ smart អត់បងសៀវមីអូអត់ដឹងផងបងអត់ស្គាល់លេខគាត់ទេបាទឆាតបានតែឆាតទេបាទខ្ញុំគោរពជម្រាបសួរដល់បងប្អូនប្រិមិត្តទស្សនិកជនបាទជាទីគោរពនិងជាទីមេត្រីបាទស្វាគមន៍បងប្អូនមកកាន់ការប្រកួត4ស្មើបាទគូដ៏អស្ចារ្យជក់ចិត្តដិតអារម្មណ៍មកការប្រកួតក្រៅផ្លូវការបាទថ្ងៃចុងក្រោយក៏ដូចជាការប្រកួតចុងក្រោយរបស់ Super Neymar បាទបដូរចង្កេះលើអាកាសបាទសវណ្ណាតថ្ងៃនេះសវណ្ណាតឈឿនអាណិតនិងបាទបញ្ជាបាទប៉ះជាមួយនឹងបាទលោកគ្រូចំណាប់បាទធីរិតរ័ត្នហើយនិងស្មាត់ប៉ោបាទអីសម្រាប់បងប្អូនដែលកំពុងតែទស្សនាបាទវីដេអូនេះកុំភ្លេចជួយចុច like ឬចុច share ទាំងអស់គ្នាបងប្អូនបាទនេះបាទសំឡេងផ្ទះដៃអបអរសាទរបាទការប្រកួតនឹងចាប់ផ្ដើមហើយបាទនេះសវណ្ណដំងនេះគឺចេញពីបាទសវណ្ណនាតបាទបាទស្មាត់យន្តលេងគូក្រោយបងប្អូនណាគូក្រោយបាទយន្តមកដែរតើបងប្អូនបាទនេះសេវាបន្តចេញបាទដំបងនេះចេញពីសវណ្ណិតចោះមកនេះចូលថ្នាក់ប៉ោកបាទសេឲ្យលោកគ្រូចំណាប់វាយកាត់ណែវិលេបាត់ទៅហើយអលឿនណាបាទលោកគ្រូចំណាប់បាទកោងក្រោយទៀបក្រោយនេះមួយមួយអែមសែបងប្អូនណាបាទបាទហ្នឹងហើយបងបាទឥឡូវនេះបងប្អូនទស្សនាការប្រកួតបន្តបងប្អូនអីចាស់បាទឥឡូវនេះមានការសរេខាងក្រោមតិចបាទនេះមានរាស្មាច់មានបាទទៀមស្វាយចេញ2សុវណ្ណិតបាទចាំមកទៅសុវណ្ណិតទៅខ្លួនណាបាទលេងសេវាចេញ2សុវណ្ណិតចូលថ្នាក់ធិរិតបាទសែបោកបោកបោកអ្នកយកបានជាអត់បានទេអូយបាទស្ដាយមែនទេជាបាទមេបាក់បងប្អូនណាបាទបាទស្ដាយអត់បានមើលរវល់ខមមិនណោះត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 ោះមកខមមិនក៏បានមើលក៏បានបងប្អូនណាតលាក់វីដេអូក៏បានដែរបើសិនជាអត់បានចូលខមមិនបាទនេះទស្សនាការប្រកួតបន្តបងប្អូនណាបាទសេវាចេញពីស្ម
បាត់បោកមកហើយទាក់ទៅលេបាត់ហើយបាបោកបាទបងភ័យសុភ័ណ្ឌរាបាទលោកដីឡូនៅផ្ទះវែងបាទ refresh internet មួយបងបាយបាយនៅដីឡូមែនបាទច្បាស់បងបាទ201នេះចេញក្រៅបាត់ទៅហើយបាទមើលក្របនេះអីមានគូដែរតើសិតនៅនឹងឯងមានគូដែរអីសិនបាទរីនេះទស្សនាបន្តក៏ដូចជា like share មកអ្នកមួយទាំងអស់គ្នាបងប្អូនបាទសេវាចាញ់ពីបាទស្មាត់បោកបន្តបងប្អូនណាបោកបោកមកហើយចូលធ្នាក់ផានិតល្អមែនដែរបាទសេះឲ្យជឿនកំពុងស្ពីអត់ប៉ះដៃទេបងប្អូនណាបាទប៉ះបាំងទេឥឡូវនេះពិន្ទុ1ស្មើបាទ1ស្មើ1 and 1 point បាទនេះទស្សនាបន្តបងប្អូនណាបាទនេះសេវាចាញ់ពីបាទស្មាត់បោកបន្តអាបោកមកចូលកញ្ញាបាទផានិតបាទសេផានិតបោកណាអូយបាទកាចណាបងប្អូនបាទមករាប់នេះអូយបាទលឿនណាបាទបាំងមិនទាន់ទេបងប្អូនបាំងអត់ទាន់ទេបងបានដាក់ឲ្យបានខ្ញុំទាំងត្រៃនៅបាទអូឲ្យមនីបាទឲ្យក្មេងៗញ៉ាបាល់ឲ្យមនីបាទចាំមើលគាត់ញ៉ាបងឲ្យបាទចូលធ្នាក់បាសាត់បោកបាទសេឲ្យធិរិតវាយជាប់បាំងណាអូយបាទបាទជឿនហើយនឹងផលិតនេះបងប្អូនដៃគូបាទដៃគូដូចដៃកងចឹងបងប្អូនបាំងគាត់គឺធំណាស់បាទបាទយល់ចិត្តគ្នាបងប្អូនបាទបងអេនប៊ិនហៅឈ្មោះមួយមើលបាទពូដាបាទសុស្ដី brother មរិយាអ្នកឃើញមកឆ្វេងមកឆ្វេងឈឺបងអភិសវាននេះចូលថ្នាក់បោកមកវេបាទសេឲ្យធិរិតជាប់បាំងចេញក្រៅបាទទៅហើយអូយបាទបេះទៀតណាបងណាបេះហើយធិរិតបាទសវណ្ណនេះដូចជាអត់ដឹងទេបើនៅប្រហែលជាចេះអង់គ្លេសតិចបើទៅណាបងបាទនេះទស្សនាបន្តបាទសេវាចេញពីស្មាត់បោកបន្តបងប្អូនណាបោកបាទបោកមកហើយទាក់ផ្លេបានបោកបាទសម្រាប់ម៉ាប់ឆ្វេងបាទគាត់ឈឺជើងគាត់បានលេងទេឥឡូវនេះសង្ងំជាបាក់ជើងសិនបាទអមនទស្សនាឡាយសៀមម្នាក់មួយបន្តបងប្អូនអបស្វា201នេះតាក់ហ្វីឡេបាត់ហើយបងប្អូនតាក់ហ្វីឡេបាត់ហើយបន្ទុកបាទស្វានេះ2បាទចំណៃលោកគ្រូចំណាប់បន្ទុក1បងប្អូនបាទអូសុកគុណបាទសុស្ដី brother តោះសៀមបាន 2K ទាំងអស់គ្នាបងប្អូនអស់បាទឥឡូវនេះទស្សនាការប្រកួតបន្តបាទស្វាចេញពីស្មាត់ប៉ោកនេះមកចូលថ្នាក់ផានិតល្អមែនដែរបាទសេឲ្យផានិតបោកនេះចូលកញ្ញាលោកគ្រូចំណាប់ចាប់បាទលោកគ្រូទាំងណាចាប់បាទបាទលានេះបាទផានិតថាចាប់កាយវិការលោកគ្រូមើលកាមេរ៉ាទៅគ្រូបាទអាយដោបាទសុស្ដីបាទកុលសូលៀនហើយចាប់អានឹងគេឲ្យចាប់អីគេចាប់កាយវិការមើលកាមេរ៉ាទៅចាប់កាយវិការបាទបាទយកនេះម៉ោង12បងប្អូនម៉ោង12ហើយខ្ញុំមិនទេបាទថ្ងៃចុងក្រោយរបស់គាត់ខ្ញុំបាទហៅលើទីសួរបាទអត់មើលកាមេរ៉ាអត់មើលកាមេរ៉ាបាញ់តាមអេបេមកបងបាញ់តាមអេបេមកបាទអត់មើលកាមេរ៉ាទៅបាទអត់មើលកាមេរ៉ាទៅអត់មើលកាមេរ៉ាទៅបាទនេះក៏ប៉ុងតែបាទឆៃកាមេរ៉ាសិនបងប្អូនឆៃកាមេរ៉ាសិនបាទលោកគ្រូឲ្យគេទៅអត់មើលកាមេរ៉ាទៅបាទសម្រាប់បាទសវណ្ណនេះគឺទៅតែគ្រួសារទេបងប្អូនណាបាទមានបាទអំវេតនិងប្រពន្ធគាត់និងកូនប្រុសស្រីចំនួន4នាក់បងប្អូនណាប្រុស2ស្រី2បាទបាទនេះបងប្អូនណាសម្រាប់បាល់ឲ្យទៅខាងបាទលោកគ្រូចំណាប់ចោះបងប្អូនបាទបន្ទុកដូបាទនេះបាល់ដូរបងណាសម្រាប់ឲ្យទៅខាងលោកគ្រូចំណាប់បាទបន្ទុក1ទល់នឹង2ដូរបាទសេវាមកហើយចេញក្រៅបាត់ហើយបាទអរគុណច្រើនមកដុល្លារហ่าបាទមកដល់ភ្លាមនេះត្រូវមកបាទជួយរកបាល់ប្អូនមួយភ្លាមបាទ
បាយចាំហើយមែនទេបងនេះបងណាបន្តការឡាយសៀបន្តទៀតតបាទលេបន្ទុក2ទល់នឹង1បាទសេវាចេញ2បាទសេវានេះបន្តបាទនេះទៅហើយចេញក្រៅបាទហើយសេវានេះបាទទៅរស់នៅបងណាទៅរស់នៅសួស្តីបន្តគរណាបាទគាត់ទៅរស់នៅស្រុកគេហើយបងប្អូនណាបាទគាត់ទៅរស់នៅស្រុកគេហើយបាទអញ្ចឹងថ្ងៃចុងក្រោយរបស់គាត់ហើយយប់ហ្នឹងក៏ឡើងយកម៉ោង12ហើយចូលកញ្ញាសូវ៉ានីប៉ាសេឲ្យសូវ៉ានីវាយទូលបាំងយកបានលោកគ្រូចំណាប់វិញប៉ាសេឲ្យលោកគ្រូចំណាប់លោកគ្រូចំណាប់ឲ្យតារាវាចូលទៅណោះបាទបញ្ជាកែឲ្យផនិតផនិតបោកនេះយកបានរ៉ាត់វិញប៉ាសេឲ្យអូវូលេបាទអើយអាលោកគ្រូស្ដាយបានមកព្រមនេះដាក់ភ្លឹបតែម្ដងបាទតើបងប្អូនទស្សនាបន្តឡាយសៀននេះមួយបងប្អូនជក់ចិត្តស្វិតស្វាញហើយបងប្អូនបាទការប្រកួតចុងក្រោយបាទបន្ទុក2ទល់នឹង1សេវា2សេវានេះចូលធ្នាក់បាទលោកគ្រូចំណាប់អីចូលបាទលោតតែដល់រ៉ាត់នេះបងប្អូនណាបាទស៊ីបាត់ទៅហើយបាទប្រហែលបានទេបងរ៉ាត់នេះបងប្អូនបាននេះបងទស្សនាបានចំនួន2 K ហើយបន្តការឡាយសៀបន្តទៀតបងប្អូនណាបាទបន្តការឡាយការសៀបន្តទៀតបើសេវាចេញពីបាទស្មាត់ប៉ោកបន្តបាទប៉ោកមកហើយចូលថ្នាក់ផនិតបាទប៉ាសេឲ្យជឿនកំពុងស្វើចោះបន្លោះបាំងល្អមែនទេបាទជឿនបាទ2 K ហើយបងណាអរគុណច្រើនបាទម៉ោង7បងម៉ោង7អាយុនេះជាប់ទៅបលៀនបងណាជាប់យុនេះជាប់ទៅបលៀនអញ្ចឹងទៅអបាយជាអត់តបានទៅឯងអាប៉ាសេឲ្យលោកគ្រូចំណាប់វាយខ្សែត្រង់ចូលទៅដល់សវណ្ណាជួយបានអត់បាញ់ដោយសវណ្ណានេះយកបានដោយធិរិតវិញប៉ាសេបោកបោកទៅលើបាងណែថ្ងៃនេះបងប្អូនថ្ងៃនេះជួបគ្នាហើយបាទមានបោកទៅមីស្មាត់ឆ្វេងបាទស្ដាំបងប្អូនបាទមកកំភ្លេងឯនេះប៉ះគ្នាហើយបងប្អូនបាទទៅតាមលោកគ្រូចំណាប់វិញបាទទៅ2ទៅ1ហើយបាទនេះទស្សនាការប្រកួតបន្តបាទសេវាចេញពីស្មាត់បោកបន្តចូលកញ្ញាផលិតបាទសេឲ្យសូវ៉ាន់នេះអូយបាទលឿនណាស់បងប្អូនដូចក្របព្រួយតែម្ដងបងប្អូនណាបាទមកក្របនេះលឹបបងប្អូនណាលឹបលេងលឹបលឿនទៅអរនេះសវ៉ាពីសវ៉ានេះថាហើយចេញក្រៅវត្តទៅហើយតបងប្អូនតលាក់មេដងឲ្យមេណៃបន្តការឡាយសៀទាំងអស់គ្នាបាទឡាយសៀទាំងអស់គ្នាបងប្អូនមានពាក្យពេចអីជូនពរអាចខមមិនបានបងប្អូនណាបាទឥឡូវនេះសវ៉ាបន្តបងប្អូនណាចេញពីស្មាត់ប៉ោកមកឲ្យតាក់វេលេបាទឲ្យប៉ោនេះឲ្យលេជាលេច្រើនហ្នឹងបាទយុនលេងគូក្រោយបងប្អូនណាគូក្រោយចប់ពីគូហ្នឹងទៅណាបងប្អូនបាទគូយុន3ស្មើជាមួយនឹងស្មាត់ហុងបងប្អូនហុងពេលនេះទៅតាមបន្តសេវា2សូវ៉ានេះចូលថ្នាក់បាទលោកគ្រូចំណាប់ប៉ាសេឲ្យធិរិតធិរិតវាយទូបាំងយកបាននៅសេវានេះបិណ្ឌទូឲ្យបងប្អូនបាទពីណាគេចាប់ពីលេចេះអលនេះជឿនលើកដៃថាអត់ពីលេទេបាទលើកដៃរួមសារវ័នដូចយប់មិញហ្នឹងហ្នឹងបាទអលនេះទស្សនាបន្តបាទសវ៉ាចេញពីបាទសវ៉ានេះទៅទីរយបាទសវ៉ានេះខ្សែត្រង់នេះចេញក្រៅបាទទៅហើយបាទសម្រាប់ការប្រកួតបងប្អូនណាការប្រកួតនេះគឺធ្វើឡើងនៅតារាងបាទវត្តនេកវ័នបាទខាងជើងខាងត្បូងវត្តនេកវ័នបាទខាងជើងស្តុបបាទតិចណូបងប្អូនណាបាទ 2K1 ហើយបងប្អូនណាបន្តការឡាយសៀទៀតបងប្អូនណាសប 4K សិនថ្ងៃហ្នឹងបាទរកបាន 4K ណាចូលថ្នាក់ជឿនវាយដោយបាទវាយរួមគ្នាបាទវាយរួមគ្នាដោយលោកគ្រូចំណាប់ហើយនឹងធិរិតបងប្អូនបាទមកឆ្វេងឈឺជើងមកមកឆ្វេងឈឺជើងបាទបាទទទួលបានហើយបងទទួលបានហើយបាទបងបាទឃើញមិនឃើញហើយឃើញហើយបាទអរគុណច្រើនអរគុណបាទឥឡូវនេះមកក្របនេះអត់ប៉ះដៃទេបងប្អូនឥឡូវនេះបន្ទុក3ទល់នឹង
3ស្មើអូនណា3ស្មើហើយនេះសេវាបន្តចេញពីស្បាត់បោកមកចូលថ្នាក់សេវានេះបាទសេឲ្យផាណិតបោកជាប់បានយកបាននៅគ្រូចំណាប់វិញរាត់បាសេឲ្យលោកគ្រូចំណាប់កត្រាវាណែចំខ្សែតែម្ដងបងប្អូនណាបាទមកគ្របនេះបាទលេនេះបន្ទុឡើង4ទល់នឹង3បងប្អូនណា4ទល់នឹង3បាទចំនួនអ្នកទស្សនាផ្ទាល់ប្រមាណ10000អ្នកដែរបងបាទ Paramount Weather បាទស្អីមានការប្រកួតនៅកំពង់សោមអត់បងបាទស្អីលើដូចលើសថាមានការប្រកួតបងប្អូនណាបាទចូលចិត្តលោកវេតបាទហ្នឹងហើយអរគុណច្រើនបងគុណធារ៉ាទេបាទឥឡូវនេះសូមមកឲ្យចេញក្រៅបាត់ហើយបងបាទបងគុណធារ៉ាទេថាខ្ញុំចូលចិត្តមើលសវណ្ណិលេងណាស់បាទពេលលើថាគាត់ទៅរស់នៅស្រុកបាគេបាទក៏ល្អម្យ៉ាងដែរដើម្បីអនាគតបាទសូមជួយពរគាត់និងក្រុមគ្រួសារជួបតែសុខសុវត្ថិភាពសំណាងល្អបាទចូលថ្នាក់បាទលោកគ្រូចំណាប់ឲ្យជួយបាទកើលសិលេបាទឲ្យមកគ្របនេះបងប្អូនបាទបាទលេនេះបន្ទុ4ស្មើបងប្អូនណាបាទ4 and 4 point បាទលេនេះទស្សនាបន្តបាទ like share មួយអ្នកមួយបន្តទៀតបាទតលាក់វេដងឲ្យមេដៃទាំងអស់គ្នាផងបាទលេនេះសេវាបន្តចេញពីសូវ៉ានៀននេះចូលថ្នាក់ប៉ោល្អមែនដែរបាទសេឲ្យបោកបោកបោកព្រះចូលថ្នាក់បងជាអូយបាទអត់ឡើងល្អទេបងប្អូនបាទមានស្មៃសស្ដីបងបាទដឹកដាក់ប្រមាណទេបងបាទនេះទស្សនាបន្តបាទសេវាចេញពីបាទស្មាត់បោកបន្តបោកចោះមកអីយូយបាទស៊ីបាត់បាត់ប្រឡេហើយអូបាត់ប្រឡេមើលសឹកតែមិនតាន់ទេបងប្អូនណាបាទបាទ10ម៉ោងឥឡូវបងប្អូនណាម៉ោងឥឡូវហើយបាទម៉ោង12បាទបងជានៅទូពងរមែនបាទហ្នឹងឯងបងជានៅទូពងរបងប្អូនបាទនេះទស្សនាការលូតសេវាចេញពីបសុវណ្ណេចូលថ្នាក់បាទស្មាត់បោកបាទសេឲ្យរឹកណែពីលើបាំងបាទប៉ះដៃហ្នឹងប៉ះដៃបាទ5000ដុល្លារអីគេបាទប្រដៅបាទបន្ទុ4ស្មើបាទ4ស្មើដោបាទសេវាចាញ់ពីស្មាត់បោកបន្តបាទបោកបោកមកហើយចេញក្រៅបាត់ទៅហើយបងប្អូនណាបោកបាទប៊ុនហៀងបាទសុស្ដីប្រដៅបាទសៀមួយអត់ដល់បាទសៀមួយដល់អត់ដល់បាទសៀជាលក្ខណៈ public បានឃើញសៀបងប្អូនណាបាទបាទលេនេះសវ៉ាទៅហើយចូលថ្នាក់បោកនេះម៉ូវេបាត់ហើយអូយបាទមកក្របនេះលឿនធួនមែនដែរបាទលេនេះបន្ទុក5បងប្អូនណា5ទល់នឹង4អាអូបាទបញ្ញាតូចបាទសុំសិនបាទនេះសម្រាប់ញ៉ាំទឹកមួយសិនបងប្អូនញ៉ាំទឹកមួយសិនបាទហូបទឹកមួយសិនអូនណាបាទវ៉ានីតអូបលិចរាប់បានហ្នឹងមើលអត់បានពោះខ្លួនឯងផងហ្នឹងលិចឲ្យលុយនេះជួយចាក់ឲ្យនេះខ្វាយវាយដៃចាក់ឲ្យអូនបាទទៅរស់នៅបងប្អូនណាទៅរស់នៅបាទសៀឲ្យបងអរគុណច្រើនបងប្អូនណាបាទសម្រាប់ការ like share បាទនេះទស្សនាការប្រកួតបន្តបាទសវ៉ាចេញទីសវ័ននេះទៅទៀតឲ្យបាទចូលថ្នាក់បាទប៉ោកងួនធ្ងន់បាទសៀប៉ោកប៉ោកបោកទៅលើបាងចេញក្រៅបាទអើយបាក់ខ្សែអត់បលេបាណិតណាអើយបាទបាទអេមីនខេន live បានប្រហែល K វិញហើយបងអូបាទឥឡូវបានចាប់ពី2 2K ទៅបង 2K អីទៅឥឡូវនេះវាឡើងណាស់ឥឡូវនេះបងប្អូនបាទតោះថ្លៃសៀទាំងអស់គ្នាបើគេរកបានថ្ងៃហ្នឹងបាន4 5K ទៅបងប្អូនណាបើការប្រកួតចុងក្រោយរបស់សមានិតបងប្អូនមានពាក្យពេចអីជូនពរគាត់បាទមុននឹងគាត់ឡើងយន្តហោះទៅរស់នៅឯស្រុកគេបងប្អូនសម្បាមកឲ្យពីប៉ោកចូលថ្នាក់បាទបាទនិតបាទសេឲ្យជឿនអូយបាទជឿនឹងចង់សេចេញក្រៅបាត់ទៅហើយបងប្អូនណាបាទបាទមកក្របនេះមកក្របនេះរៀងរៀងហែកអត់ហែកហែកអត់ដល់ទេបាទនៅឈរឈរហ្នឹងបាទជឿនេះបាទបែកបាំងព្រោះអើបនបនឿនបាទ refresh internet មួយបាទអត់អត់បានទៅទេអត់មានឈ្មោះទៅទេបងអូនអាកូននេះដាក់4 8ដែរមើលទៅបងអូនសម្រាប់ពីសូវ៉ានេះចូលត្រាក់ធិរិតអាប៉ាសេឲ្យធិរិតសល់តែបាំងមួយទេចំខ្សែតែម្ដងបាទមកក្របនេះចំខ្សែ
ទៅទៅខាងគ្រូជំនាញតាមវៃសុខក៏ក្លឹងវៃសុខបលិទស្សនៈការប្រគួតបន្តបាទសេវាចេញពីស្មាត់ផោកបន្តប៉ោអស្រាស្រាចូលញ៉ាំស្លានិតកឡាច់ទៅក្រោយប៉ាសេឲ្យសវណ្ណេចូលកញ្ញាលោកគ្រូចំណាប់ប៉ោប៉ាសេឲ្យលោកគ្រូចំណាប់វាយបេះខ្សែត្រង់ណេអូយបាទបច្ចេកទេសសុសានមកក្រមវិញនេះបេះមកខ្សែត្រង់នេះដាច់ចកេះភឹងបងប្អូនបាទនេះបងប្អូនណាបន្ទូបាទ5ស្មារតី5ស្មារតីបងប្អូន5ស្មារតីបាទសវ័យឲ្យវាបោកបន្តមកឲ្យចូលត្រាប់បាទសវ័យនេះបាទសេឲ្យផានិតបោះនេះចូលបានដោយបាទយកជួយបានបោះមកយកបានដៃមួយបាទសេឲ្យសូវ៉ាន់នេះអូយបាទមកក្របនេះដូចលប៉េះលប៉ោះលប៉េះលប៉ោះដល់ហើយបងប្អូនណាបាទអ្នកមើលនេះតឹងទ្រូងបាទតឹងទ្រូងហ្នឹងបាទអត់ចង់ដកហើមទេបាទ5ស្មើដូបងប្អូនណា5ស្មើដូបាទទៅយប់នឹងបងប្អូនណាយប់នឹងម៉ោង12បាទទស្សនាបន្តបាទ Like Share ម្នាក់មួយបាទសេវាចេញពីសូវ៉ាន់នេះចូលថ្នាក់បោកបាទប៉ាសេឲ្យបោបាទបងសុលហាមអត់ទេបងអត់ទេមានផ្ទះបាទមានផ្ទះនៅអត់អីទេបងចាំមើលអ្នកផ្ទះដេញសិនបាទចាំទៅបងបាទចាំបបួលបងសុលហាមទៅបាទលើទស្សនាបន្តបាទសវ៉ាចេញពីបាទស្មាត់បោកមកទៀតហើយបាទចូលកញ្ញាំសវ៉ានីតបាទសេឲ្យសវ៉ានីតបដូរចកេះទៅបាត់ហើយអូយយើងចង់ស្ទើបាទក្របមកក្របបងប្អូនអត់ទេបាត់ហ្នឹងឯងវាវាយឆក់លឿនបាទបាទលេខទស្សនាបន្ត Live Share ម្នាក់មួយបងប្អូន5ស្មាដូបាទ5ស្មាដូសម្រាប់ពីសូវ៉ានេះទៅឲ្យចូលលុត្រក់ប្រាប់ផានណេអូយបាទអីឡូវនេះបន្ទូឡើង6ទល់នឹង5បាទបោកអូបានណាជូនពរគាត់ឈ្នះផងណាណាបងណាបាទតើបើសិនជាចង់ឲ្យឈ្នះជួយសៀមអូយបាទសេវាចេញពីបាទសេវានេះចេញក្រៅអត់ទៅហើយបាទហងលេងនៅបងបាទគូក្រោយបងណាគូក្រោយបាទលេងនេះទស្សនាបន្តបាទសេវាចេញពីបាទស្មាត់បោកបងប្អូនបោកបោកចូលថ្នាក់ជឿនបាទសេឲ្យសូវ៉ានេជាប់បានណាស់បាទនេះបន្ទុក6ស្មើទៅហើយបងប្អូនណា6ស្មើបលិទស្សនាបន្តបាទ6ស្មាដូបាទសវ៉ា6ស្មាដូ6ស្មាបងណាបាទសវ៉ា2ប៉ោកមកចូលថ្នាក់ផនិតបាទសេឲ្យជឿនកំពុងស្វើបោះណែដាច់អស់រលេងហើយបងណាជឿនបាទវាយអត់កាត់បោះម្ដងមើលបងណាបោះម្ដងមើលបាទគូក្រោយនេះគឺស្មាត់យន្តស្រ័យស្រ័យយន្តទូភាពបោកជីប៉ាសេបាទយន្តបោកហើយនឹងជីប៉ាសេបាទប៉ះគេផ្សេងបាទហុងគេពេចបងប្អូនប៉ាសេឲ្យរត់មេត្រាវាចេញក្រៅបាទចេញក្រៅអញវាយដាច់បាំងនេះត្រាវាចេញក្រៅបាត់ទៅហើយ7ទល់នឹង6បងប្អូនណាបាទ7ទល់នឹង6បាទមានគូក្រោយបងប្អូនមានគូក្រោយបន្តទៀតបាទរស្មីសុស្ដីបងឥឡូវទស្សនាការប្រគួតបន្តបាទសេវាចេញពីបាទសវណ្ណេតបាទសវណ្ណេតរឿមសេវាយកបន្ទុកដូរលេងបានឬក៏យ៉ាងណាបងប្អូនណាមកក្របនេះបាទលេនេះសវ៉ាចេញពីសុវណ្ណេតចូលថ្នាក់បាទបោកបោវេលោកគ្រូចំណាប់ប៉ាសេប៉ោកប៉ោកបោះណែបាទគាត់ទៅរស់នៅបងប្អូនណាបាទទៅរស់នៅអញ្ចឹងឯណាគាត់អាចមកលេងបានគាត់មកលេងហើយបងប្អូនបាទត
តើបងប្អូនណា like share មែនមួយបន្តបាទសេវាចេញពី smart pop បន្តបាទបោកចេញពីបោកបាទបោកមកហើយចូលធំដាក់បាទណិតបាទសេផលិតបោះទៅក្រោយណែអូយបាទគាត់ប្រាប់5 6ដងហើយណាបាទអត់អីទេបងប្អូនឆ្ងល់អាចសួរបានបាទចុះតារាងបាល់គាត់អូតារាងបាល់គាត់នៅមានម៉ាប់ឆ្វេងមានជឿនកំពង់ស្ពឺផលិតស្មាតយូអីហ្នឹងលីវីដេអូក៏នៅកាន់បងប្អូននៅមើលបាទចូលថ្នាក់លោកគ្រូចំណាប់ល្អមែនទេបាទសេឲ្យគ្រូចំណាប់វាយខ្សែត្រង់ចូលថ្នាក់អាយអូយបាទចាញ់ក្រៅបាត់ហើយមកក្របនេះបាទរីទស្សនាបន្តបងប្អូនណាបាទសេវាចេញពីស្មាត់បោកបន្តបោកមកស្រាស្រាចូលថ្នាក់ផនិតបាទសេឲ្យផានិតបោះក្រោយនេះដាច់ដៃបាទហើយបាទផុតដៃបោកបាត់ហើយបាទបោកដៃវែងនេះបាទកងកៅក៏កៅមិនដល់ដែរមានអាក្បាច់មិនទៀតមកផនិតចេញក្បាច់ទៀតអត់បាទសួស្តីបាទចៃមករាបាទសួស្តីនិតនិតអូនបាទសួស្តី brother បាទទស្សនាបន្តបាទសេវាចាញ់ពីសូអានេះតាក់បលេបាទកលបាទទៅតខាងលោកគ្រូចំណាប់បាទមួយចង់ទៅតាមបាទនេះទស្សនាការប្រគល់បន្តបាទសេវាចេញពីបាទស្មាត់បោក6ទៅនឹង7ដងអានេះសេវាពីបោកចូលថ្នាក់បាទផនិតបាទសេឲ្យជឿនកំពុងស្ពេចោះល្អមែនដែរបងប្អូនណាជឿនបាទបលាស់ល្អមែនដែរបងប្អូនណាបាំង2បាទសុស្ដីសក់វែងបាទសវ៉ាចេញពីសវ៉ានេះចូលថ្នាក់លោកគ្រូចំណាប់ម៉ូវេរាត់ជួយបានអត់បាទដកកែយកបានដោយផានិតបាទសេឲ្យស្មាណិតទេបាទលានេះបងប្អូនណាបន្ទុកឡើង8ទល់នឹង6បាទធ្វើការដូរលេងហើយបាទថ្ងៃនេះការប្រកួតចុងក្រោយរបស់សវណ្ណនេះបាទសវណ្ណនេះជឿនកំពុងស្ពើផានិតនិងបងជានោះនៅឃើញបានហើយបងចូលឃើញបងបាទប៉ះជាមួយលោកគ្រូចំណាប់បាទធរិទ្ធរ័ត្នហើយនឹងបោកបងប្អូនថ្ងៃនេះបងប្អូនជូនពរបាទសវណ្ណនេះថ្ងៃនេះបាទថ្មីសងសឹកឲ្យបានណាឲ្យយកឈ្នះបានបាទកុំឲ្យ fan ខកបំណងបាទបងប្អូនណា like share ម្នាក់មួយឲ្យយកបាទធ្លាក់ view បាទគាត់ណាដូរលេងបងប្អូនណាកុំអាចដូរពោះតាការប្រកួតនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះបន្តទៀតហើយបាទកុំឲ្យការប្រកួតដល់ជក់ចិត្តដឹកអារម្មណ៍នេះកន្លងពីខ្សែចាក់ខោរបស់បងប្អូនហើយសម្រាប់បងប្អូនដែលត្រូវការនៅសំរកាលាដូចជាបាល់ទះបាល់ភីលេបាល់ទះសនុជង្គង់ស្មាកជើងកែងដៃបាទក៏ដូចជាឈុតកីឡាស្អាតស្អាតបងប្អូនមានវាលក្លៀកមានដៃខ្លីបាទជាពិសេសនេះគឺប៉ងក្រារៀតតារាងបាល់ទះបងប្អូនរិមិតអាចឆានមកកាន់ភេកខេសតបានបាទឬមកក៏តាមរយៈលេខទូរស័ព្ទ012 8337 និង 7 6អរិរិទស្សនាការប្រគល់បន្តបាទសេវាត្រៀមចេញពី smart pop បន្តបាទបន្ទុក6ទល់នឹង8ត្រៀមចេញពីបាទនេះសេវាបន្តចេញពីបាទបោកបោកទៅឲ្យចូលថ្នាក់បាទសេវានេះបងជាបាទសេឲ្យជឿនម្ដងមើលជឿនដាច់បាំងហើយបែកបាំងឲ្យចូលបាទយកបាននៅរ៉ាត់វិញបាទសេឲ្យបោកបោះណែអូយបាទរ៉ាត់នេះចាក់កែបចាក់ទងនេះយកបានទៀតបងប្អូនណាបាឥឡូវទស្សនាការប្រកួតបន្តបងប្អូនណាបាទសេវាចេញពីស្មាត់បោកបន្ត7ទល់នឹង8វាយដោយធរិតណែ8ស្មើបងប្អូនណា8ស្មើមានដំណើរទៅទី2អ្នកគូកំឡុងពីគាត់ណាអាយុពេលកំពុងមក
តោះបងប្អូនណារងចាំបន្តិចបងប្អូនណារងចាំបន្តិចបាទបាទលើសូថ្ងៃ18បាទត្រូវគូបាទគូឆ្នាំតោះបងប្អូនណាបន្តការឡាយសៀមម្នាក់មួយបាទច្បាស់ឥឡូវហើយបងប្អូន refresh ទៅអ្នកបងប្អូនមួយបាទសវ៉ាចេញពីប៉ោកណែចូលថ្នាក់ផានិតបាទសេឲ្យផានិតប៉ោកណែព្រលណាស់ណោះបាទចាំបន្តិចបងប្អូនណាចាំបន្តិច refresh ទៅអ្នកមួយបងប្អូនណោះបាទច្បាស់ឡើងវិញឥឡូវហើយបងប្អូនបាទនេះទស្សនាបន្តបាទសវ៉ាចេញពីបាទសុវណ្ណេតមកហើយចូលថ្នាក់បោកបងប្អូនបាទសេឲ្យបាទវិរិទ្ធនេះបងប្អូនណាបាទបាទសវ៉ាន់នេះបងប្អូនណាទៅយប់នឹងបាទយប់នឹងម៉ោង12បងប្អូនបងប្អូនណាបាទច្បាស់ហើយឡាយសៀបន្តបងប្អូនណាបាទរងចាំបន្តិចបាទធម្មតាទេបងប្អូនអ៊ីនធឺណិតបាទចូលថ្នល់បាទជឿនបោះឲ្យជឿនចូលបានឲ្យបោកវិញបាទសេឲ្យណែបោកយកបានឲ្យជឿវិញបាទសេឲ្យសូវ៉ាន់ណែបោកយកបានឲ្យលោកគ្រូចំណាប់អាយ៉ាបាទជួយបានបោកបោះណែយកបានឲ្យជឿនវិញបាទណែបាទសេឲ្យសូវ៉ាន់ណែបោះណែយកបានទៀតបោះមកក្រោយណែយកបានឲ្យសូវ៉ាន់ណែវិញបាទសេឲ្យជឿនម្ដងមើលជឿនបោះណែយកបានទៀតអូមានធ្លាក់ដល់ប៉ងទេអូហូយបាទអត់មានធ្លាក់ដល់ប៉ងទេបាទមកគ្រាប់នេះចង់បាទចង់ដាច់ខ្យល់បាទចង់ដាច់ខ្យល់បងប្អូនអូយបាទខាងនេះជើងក្រោមវាក៏ល្អល្អយ៉ាងនេះបាទគេរឹតបាទអង្រាត់បាទលោកគ្រូចំណាប់បងប្អូនអត់មានឲ្យធ្លាក់ដល់ប៉ងទេបាទធ្លាក់ដល់ប៉ងទេបងប្អូនណាបាទអត់មានវាយរៀងខ្លួនបាទជាប់បានសេចក្ដីមកបាទនឹងបងប្អូនដល់សៀមម្នាក់មួយទាំងអស់គ្នាបងប្អូនដល់សៀមម្នាក់មួយឥឡូវនេះបន្ទុក8ស្មើដោបាទគូនេះជក់ចិត្តដិតអារម្មណ៍មែនទេបងប្អូនណាបាទនេះពិតជាសមមកគូឯងបាទគូដល់ក៏ក្រើកជក់ចិត្តដែរបងប្អូនបាទសៀអត់ស្ដាយមែនបងប្អូនណាបាទសៀអត់ស្ដាយមែនបាទតែជឿនឹងបានតែមកបាទលោកសរាបតោបាទសវ៉ាចេញពីបាទសវ៉ានេតវ៉ានេតមកចូលថ្នាក់បាទបោកបាទសេបោកបោកបោកណែយកបានដោយសវ៉ានេតវិញអាណិតបាទសេឲ្យសូវ៉ានេតអូយបាទមកក្របនេះដាច់ឡងមែនដែរឥឡូវនេះបន្ទុកឡើង9ទល់នឹង8ហាបាទ9ទល់នឹង8បាទសវ៉ាបន្តបងប្អូនណាចេញពីបាទសវ៉ានេះបាទសវ៉ានេះមកនេះហើយបាទចូលកញ្ញាំធីរិតបាទសេឲ្យលោកគ្រូចំណាប់វាយទូលបានដែរបលេផានិតបាត់ទៅហើយសោកស្ដាយមែនទេបងប្អូនណាបាទសោកស្ដាយណាស់បងប្អូនណាសោកស្ដាយមែនទេបាទបងសុធាពីអលបាទសម្រាប់មេងហួងបាទឌូកបាទសមិទ្ធបាទតាក់នងវែងបងប្អូនណាអមនរិទ្ធហាតាក់ហ្នឹងហើយនៅសុផុនបាទគាត់ជាប់ពឹកហាត់ជំរឿជាតិឆ្នេរខ្សាច់បងប្អូនចឹងអត់បានទៅលេងចេញក្រៅទេបាទលេងនេះបងប្អូនណាទស្សនាការប្រកួតបន្តបាទសេវាចេញពីស្មាត់បោកបន្តបាទ8ទល់នឹង9បាទជាមើលបោកទៅប្រឡោះណាប្រឡោះនេះបងប្អូនបោកបោកបាទបោកទៅឲ្យចូលថ្នាក់បាទសវណ្ណេតបាទសេឲ្យជឿនកប់ពងស្ពេចូលកញ្ញាមលោកគ្រូចំណាប់បាត់នៅទេងួនធ្ងន់ណាស់បងប្អូនណាជឿនបាទបងមួយបាទសួរសួរអីបាទសួរអី brother បាទសួរអីបាទសុំសួរភាសាទៀតមកបាទសួរភាសាទៀតគេរកអាន comment អត់តាន់បាទពីសុខវ៉ានៀននេះចេញក្រៅបាត់ទៅហើយបាទ 5k ជូន10 ដុល្លារเนาะបាទឥឡូវនេះបាន 13k អាចបានដឹងបងប្អូនបាទឥឡូវនេះទស្សនាបន្តបាទសវ៉ាចេញពី
បាទសេវាចេញពីបងប្អូនណាបាទចេញពីបោកទៅចូលកញ្ញាសវណ្ណីបាទសេឲ្យហាណាអូយបោកទល់មកដាក់មកទៅបងបាទបាទបណ្ឌិតឌឺមួយឌឺមួយនេះបងខ្ញុំខ្ញុំបោកចំអញ្ចឹងហ្មងប្រយ័ត្នហ្មងប្រយ័ត្នហើយចូលមកមួយហើយបាទសុំទោសមួយវិញបាទបណ្ឌិតសុំទោសវិញបងបាទឌឺលេងហ្នឹងបាទឌឺលេងឯងបាទនេះទស្សនាបន្តបាទសវាចេញពីសវណ្ណីចូលសរបោកបងបាទសេឲ្យធិរិតធិរិតបោកជាប់បានដែរអត់បាយបាទបាទនេះបន្ទុកបងប្អូនណា10ទល់នឹង8បងប្អូនណា10ទល់នឹង8បាទសុពណ៌អត់អីប្រាដឺអត់អីបាទញុកឆ្នុកហើយបងប្អូនណាញុកឆ្នុកហើយបាទលេខទស្សនាបន្តបាទសេវាចេញពីសវណ្ណិត10ទល់នឹង8សវណ្ណិតចូលថ្នាក់បោកបងប្អូនបាទសេឲ្យធិរិតមិនសានេះមើលជាប់បាំងនេះបិះហើយបងប្អូនបិះហើយបាទមករອບនេះបិះជាប់បណ្ដៃថាអត់ជាប់ទេបិះជាប់បណ្ដៃថាឥឡូវអត់ជាប់ថ្ងៃនេះមិនទៅកោបអត់ទាត់ទេហើយចាំចាំមួយមួយនេះអត់ជាប់ឥឡូវនេះមិនបាទទស្សនាបន្តបាទសេវាចេញពីបោកបន្ត8ទល់នឹង10បងប្អូនបាទឡាយសៀមម្នាក់មួយសេវាទៅហើយចូលធំណោះបាទផលិតបាទសេឲ្យសុវណ្ណិតបងណែអីយ៉ាបាទយកបាទទៅរត់វិញដកកែឲ្យលោកគ្រូចំណាប់បាយចូលធំណោះហើយជួយបាត់បានទេបាទលានេះពិន្ទុមុនណាឡើង9ទល់នឹង10ហើយបងប្អូនបាទគ្រូនិតអត់ដឹងអាយុប៉ុន្មានទេប្រាដឺបាទទស្សនាបន្តបាទសេវាចែកពីប៉ុកបន្ត9ទៅនឹង10បងប្អូនជក់ចិត្តសុខស្វាយមែនទេបងប្អូនណាសម្រាប់ការប្រកួត4ស្មាននេះបាទចែកពីប៉ុកចូលថ្នាក់ស្មាននេះបាទសេឲ្យផានិតអូយបោកសូនម៉ៃដល់បងប្អូនអូយមកលឿនណាបងប្អូនណាមកលឿនណាបាទមកគ្របមិញនេះតាមមកឲ្យលឿនណាបងយកណាច់ផ្លែបងណាបាទបងសំភ័ពបាទអរគុណច្រើនមកសម្រាប់ការឆ្លាញ់បាទអរគុណច្រើនបងប្រុសបាទនេះទស្សនាបន្តអញ្ញាមិនមិនឯងដាច់បាត់ដាច់មួយណាពេកធំពេកទូចសម្រាប់មកចូលថ្នាក់បាទបោកបាទសេឲ្យបោកបោកបោកវិញមើលចេញក្រៅបាទអាផលិតរមឌឺបោកមួយបាទហើយ11ទល់នឹង9បងប្អូនបាទតាំងណាគូនេះតាំងណាបាទបាទតាំងទាំងការនិយាយទេបងប្អូនបាទមងលៀតចាញ់ថ្ងៃនេះទៀតបាទបាយមកដុតក៏ខ្ញុំហូបមិនឆ្ងាញ់ដែរណោះអូបាទបាទថាបាបបាក់បើថានេះឈ្នះបងប្អូនណាបាយហៅហូបមកដុតបងប្អូនណោះបាទបាយខ្ញុំហូបបាយមកដុតទាំងអស់គ្នាបាទទស្សនាបន្តបាទសេវាចេញពីសវណ្ណីបន្តសុវណ្ណីត្រាវានេះមកចូលថ្នាក់លោកគ្រូចំណាប់បាទសេបោកបោកវាយជាប់បានយកបានរ៉ាត់វិញដកកាយដោយលោកគ្រូចំណាប់វាយដោយបោកនេះយូបាទបោកដោយធិរិតនេះបងប្អូនណាផុតបាំងផុតសវ័យខាងក្រោយទៀតបងប្អូនណាបាទបងប្អូនចាប់គូដែរគឺមានគូក្រោយទៀតបាទមានយកបាទសវណ្ណិទៅជាមួយនឹងគ្រួសារបាទទាំងអស់6នាក់បាទមានអ៊ំវ៉េតហើយនឹងប្រពន្ធគាត់ហើយនឹងកូនប្រុសស្រីរបស់គាត់6នាក់បងប្អូនណា6នាក់មានហុំមានពេជ្របាទស្រឡាញ់បាទទៀតសុស្ដីបងបាទលេងនៅឯណាបាទលេងនៅតារាងបាទទៀតបាទវត្តនេះក៏វត្តណាបងប្អូនរីទស្សនាក៏ដូចជាសៀងមកអ្នកមួយដល់គ្នាដល់បងប្អូនដល់បាទនេះសេវាបន្តចេញពីបាទស្មាត់បោក9ទៅនឹង11ទៅហើយចូលធ្នាក់បាទជឿនមកវេចេញក្រៅបាទហើយបាទជឿនបាទស៊ីតាបាទរកកន្លែងខមមិនអត់ឃើញទេបាទហើយអូនបាទហេងបងនៀតបាទ10ទល់នឹង11បងប្អូនណា10ទល់នឹង11ឃើញថាបន្ទុកបងប្អូនណាអត់ដាច់គ្នាឆ្ងាយទេបាទបដិញបន្ទុកគ្នាល្អមើលមែនតើបាទជក់ចិត្តស្វិតស្វាញហើយក៏មានការឌឺដងផ្លែផ្កាគ្នាម្ដងកាលដែរបាទសុស្ដីបាទចន្ទរាបាទយន់លេងគូក្រោយបងប្អូនណាយន់លេងគូក្រោយប៉ះជាមួយនឹងស្មាត់ហងបាទទៅហើយមកវិញនៀតអូបាទបាទសេវាពីបោកចេញក្រៅបាទបាទបាទទៅហើយក៏អាចមកលេងបានបងប្អូនបាទមកលេងបាន11ទល់នឹង10បាទបន្ទូខាងសេវានេះ11ខាងគឺចំណាប់10បន្ទូ
ឯចាបាទមានផ្លូវក្នុងទៀតបាទលេនីសវ៉ាចេញពីសវ៉ានេះចូលថ្នល់លោកគ្រូចំណាប់ប៉ាសេឲ្យបោកវាយនេះច្រកបាំងចូលបាំងមកវិញប៉ាសេបោកមកសារៀងបោះចេញក្រៅបាទបាទលេនីមិនចេះចាប់បលេរឿងណាបងប្អូនចាប់បលេពេលណាឬមកក៏ពេលណីអាយុយបាទបាល់បោកចេញក្រៅលេនចាប់បលេបាទមក29បាទសំណាងម្លេះទៅទាំងគ្រួសារហ្មងបាទឲ្យយាយគាត់ធានាទៅបងប្អូនយាយគាត់ធានាទៅបាទ5 6ឆ្នាំមុនទៅទៅធ្លាក់ឈ្មោះមកទេបាទគាត់ត្រូវទាំងអស់តែឲ្យតែអ្នកលេងបាល់ទេណោះអូបាទមករាមករានៅណាអូនបាទថ្ងៃនេះគាត់បានមកមើលផ្ទាល់ទេឬមកក៏នៅក្រៅទេបាទនៅក្រៅអង្គុយមើល live មើល comment ទេឥឡូវនេះបាទសួរឆ្វេងសួរស្ដាំសិនបាទមើលប៉ះពីណាប៉ះពីណីចេះបាទបាទសង្ឃឹមនេះឈ្នះព្រោះក្រោយនេះបងប្អូនខែនពេលប្រណាំងគោមកឡាយទៀតទេបាទបងមន់ចិត្តមន់ខ្នងបាទឲ្យតែគេហៅទៅហ៎បងដូចជាប្រហែលគេក៏អត់ហៅទៅបងមិនសិននេះគេហៅបានទៅប្រវត្តិដឹងកម្មវិធីណាបងណាបើមានកម្មវិធីបងជួយប្រាប់ខ្ញុំផងឆាតចូលពេកមកណាឆាតចូលពេកក៏បានដែរឬមួយក៏តេមកលេខខ្ញុំមកគ្រឹងក៏បានដែរបងណាបាទបាទនៅចិត្តបង្ខែនឹងណាណាមើលមិនឃើញដល់មើលទៅតែខ្ញុំមុនចាំបងណៃផងគាត់អត់ទៅខ្ញុំមុនចាំបាទចេញចេញអូដល់ក្រោយចាប់ពី3មុខចាប់ទៅឆាជីនទេគូនេះបងនៅផ្ទះខ្ញុំបាសីម៉ាអាយ៉ាបាសីម៉ានៅផ្ទះអូនខ្ញុំស្រស់ហើយបាទរូបតែមិនរូបមិននឹងរូបខ្លែងខ្លាយឬមកក៏រូបប៉ិតទេបាទបាទមិត្តភក្តិខ្ញុំដាក់ដៃមកខាងមើលឡាយហើយដៃមកខាងដោះដៃវិញហើយបាទក៏ប្រកាយមែនមិនលក់ថ្នាំទេណាអូនឡាយតាបាទលក់ថ្នាំទៅចេះដោះដៃវិញនេះមើលឡាយហ្នឹងមែនខែឥឡូវមិនចេះឥឡូវមិនចេះអត់ជាចាំចាក់ចូលមើលបាទឥឡូវនេះសម្រាប់បាល់នេះឲ្យមកខាងខាងណាខាងណីអូនណាឥឡូវខាងណាខាងណីអាចមើលសិនដល់នេះកំពុងមានការចាប់បាទបលេឬមកចាប់បាល់ចាប់អីយ៉ាងណាយ៉ាងណីទេឥឡូវនេះបងទៅគូខឹងចិត្តបោកផៅបែងមួយចោលបាត់ណាបងបាទឆ្វេងគាត់ជួយមិញគាត់ឈឺបាទឆ្វេងគាត់ឈឺអត់បានទៅទេបាទសីមាបាទហើយសុស្ដីបងគម្រាមព្រិនធីងឥឡូវនេះសម្រាប់បាល់រ៉ូម៉ែតឲ្យសេវាទៅខាងសវណ្ណនេះបន្តហើយសវណ្ណនេះវាយសេវាមកស្រាស្រាចូលថ្នាក់លោកគ្រូចំណាប់បាទសេឲ្យធារឹកណែជាប់បាំងណែអូយបាទជឿនចាក់បាទជឿនហក់បាំងនេះទៅជន់កបាទណារិតហ្នឹងហ្នឹងជន់កណារិតហ្នឹងបាទបាទបាទចុងសាច់បាទរូបប៉ិតចាបាទចុងសាច់ខ្ញុំមិនយូរបាទឥឡូវនេះបងប្អូនណាបន្ទុកបាទ12ទល់នឹងប្រហែលបាទ12ទល់10ហ៎បាទ12ទល់នឹង10បងប្អូនបាទមើលតែស្រីតបយ៉ាប់ណាស់អង្គេអាសវ៉ាពីសូវ៉ានេះទៅយោបាទមកក្រុមនេះរៀងចេញបាទផលិតឆក់ចុចនេះបោកវាយបោកតែម្ដងបោកវាយបោកបាទបោកយកតែម្ដងបងប្អូនអូបាទខែ1មកណាបាទបងបាទចុចចិត្តមន់ខ្មងបងនៅចាំប្រាប់បងចាំប្រាប់បាទចាំប្រាប់មុនណាបងណាចាំប្រាប់មុនបាទស្រួលសេរីលៃពេលទៅបងបាទសិនទៀតចិត្តអាចជិះម៉ូតូទៅបើឆ្ងាយបើជាបាទចាំមើលសិនណាបងណាចាំមើលសិនឥឡូវនេះទស្សនាការប្រកួតបន្តបាទឥឡូវនេះសវ៉ាចាញ់ពីបោកចូលថ្នាក់បាទជឿនបាទសេឲ្យសូវ៉ាន់នេះបាយបាំងបាទអូយបាទបាំងពីរនេះធំធំបងប្អូនណាបាំងពីរធំធំបាទសុស្ដីបងគម្រាមព្រិនធីងបាទបងនាតឈ្នះហើយថ្ងៃហ្នឹងណាបាទសុស្ដីប្រសិទ្ធាសៀមមួយបងប្អូនដែលទស្សនាក្រោយក្រោយបងប្អូនណាបើទៅតែសៀមបានចិត្តបាទ800សៀមទេបងប្អូនបន្តការសៀមទៀតសុំមកខេសៀមសិនណាបាទពីសវណ្ណនេះស្រាចូលថ្នាក់លោកគ្រូចំណាប់បាទសៀមគ្រូចំណាប់ចំណាប់វាយទៅចូលថ្នាក់សវណ្ណនេះបោកវាយទៀតណែបោកវាយបាទបាទលៀងហៀងបងអូនបាទចូលថ្នាក់សវណ្ណនេះបាទបន្ទុប្រហែលហើយបាទបងប្អូនថា13បាទ13ហ៎បាទដូច12ទៅ10តើបងប្អូនបាទ12 10តើបាទលេខទស្សនាបន្តបាទសវ៉ាចេញពីបាទស្មាត់បោកបន្តបងប្អូនបោកមកទៅទៀតហើយចូលថ្នាក់ផលិត
ជាបាសេឲ្យហាណេតបោងណេបែកបាំងបាទអែនប្រើបើសិនក៏មិននិយាយពីតបលឿនណាស់ហ៎តបទាំងអស់គ្នាសោះទៅអឺសវណ្ណនេះទៅនៅនឹងតែម្ដងហ៎ណាឃើញបាទទៅវត្តភ្នំទេយកមិញហើយយកមិញអត់បានទៅទេបាទទៅស្អាងយកមិញនៅស្អាងបាទតារាងបាទទៀតស្រុកបាទទីតបបន្តបាទលេងនៅនេះកវ័នបាទចូលញ៉ាំគ្រូចំណាប់បោកបោះទៅក្រោយណែចេញក្រៅបាទអើយអញ្ជើញមកដល់ទៅ10ម៉ានណាបងប្អូន14ណែ13ណាបាទ13ទល់នឹង10ក្រុមបងប្អូនអា13ទល់នឹង10គ្រាប់ឱកាសយកពិន្ទុសិតព្រាញ់ជ័យជំនះបានឬក៏យ៉ាងណាបងប្អូនឥឡូវនេះពិន្ទុសិតព្រាញ់យកបានអូយបើចេញក្រៅបានបងប្អូនហាហាបាទរីនេះទស្សនាបន្តបាទសវ៉ាចេញពីស្មាត់បោកបន្តបន្ទុក10ទល់នឹង13បងប្អូន10ទល់នឹង13ទៅចោះណែចូលធ្នោបាជឿនអាណិតកែឲ្យសុខបាណេវាយជាប់បាំងយកបាននេះទៅរត់វិញអាយ៉ាបាបោកភ្លេចមើលគ្រូចំណាប់វាយអត់ឆ្លងទេរបស់គេយ៉ាងណាបាទវាយដល់យករត់ជាប់បានហើយយកបន្ទូអត់បានទេបាទមកគ្រាប់នេះសោកស្ដាយមែនតើបងប្អូនសោកស្ដាយណាស់អូយចាល់ហើយបងប្អូនណាចាល់បាំងហើយបាទមកគ្រាប់នេះឱកាសយកពិន្ទុ11ទល់នឹង13ចាក់គ្រូបាទថ្ងៃនេះជឿនជប់ទៅគ្រូទៅដងចាប់ទាំងគ្រូចាប់ទាំងសិស្សដាក់កំប៉ុងមកណាជឿនលាប់យ៉ាសំដែងថាចាប់ទាំងគ្រូចាប់ទាំងសិស្សទាំងដងគ្រូបាទតែសរមៃដោយសវណ្ណនាមឆ្វេងនេះហើយបាទជឿហើយដែលក្រុមតោបាទស្ទះណាបាទមកសពអរគុណច្រើនបងបាទឥឡូវនេះអញ្ញាបាទមីងមកខេ2ឥឡូវធ្លាក់មកខេ9បងស្ទះមិនដាក់មួយបន្តបងបាទមីងអីចាយចាយណាបាទប្តីសង3មរនៅតារាងបាទស្ទះនេះកង្វាន់ឃើញហើយណោះបាទបាទនេះទស្សនាបន្តកំពុងតែជក់ចិត្តស្វិតស្វាញមែនទេណាបងប្អូនវគ្គរត់ទឹកបុកពោះក៏ចិត្តឈានចូលមកដល់ហើយសេវាពីសវណ្ណនេះចូលថ្នាក់លោកគ្រូចំណាប់បាទសេឲ្យធិរិទ្ធធិរិទ្ធវាយអត់ឆ្លងទេ14ទល់នឹង10គ្រាប់បុកពូហើយបងប្អូនណាបុកពូហើយវគ្គរន្ធត់ញាប់ញ័របានចូលមកដល់ទៀតហើយឱកាសផ្ដាច់បាទចេញពីបាទសវណ្ណនេះសវណ្ណនេះឈឿនផានិតនិងបង្ជាប៉ាសេថ្ងៃនេះយកចៃជំនះបានឬក៏យ៉ាងណាបាទប្រកិនជាការប្រកួតនេះគឺចាញ់ច្រើនណាបងប្អូនណាគូនេះសវណ្ណមកឲ្យចូលទៅដល់ជំនះពូវេបាទអើយដូច្នេះជ័យជំនះបាននៅខាងអាសវនីតឈឿនបានិតហើយនៅមួយជាដោយពិន្ទុ15ទល់នឹង10យកឈ្នះទៅលើលោកគ្រូចំណាប់បាទធរិទ្ធរដ្ឋហើយនឹងបាទស្មាត់បោកអបអសាទរដល់ Idol បាទសម្រាប់ការប្រកួតចុងក្រោយនេះបងប្អូនបាទបានទទួលបានជ័យជំនះបាទបើមិនទីចាញ់ទេមិនដឹងមកបានមកពេលណាមកសងសឹកទៀតទេបាទថ្ងៃនេះបានឈ្នះហើយបងប្អូនបងប្អូនក៏ផ្លេចរងចាំគូក្រោយបាទស្មាត់យន្តស្រែស្រែប៉ះជាមួយនឹងស្មាត់ហុងបាទស្មាត់ហុង3ស្មើបងប្អូនណាបាទឥឡូវនេះមានការសុំថតរូបអនុស្សាវរីយ៍ពី fan ម្នាក់មួយម្នាក់មួយបងប្អូនណាម្នាក់មួយម្នាក់មួយព្រោះមិនដឹងពីកាលទេបានមកថតទៀតបងប្អូនមិនងាយបានមកថតទៀតទេបងប្អូនណាមិនងាយបានមកថតទៀតទេបាទបាទជាកងក្រោយនេះក៏សូមបាទជួបមកឲ្យបាទតំណាងឲ្យ fan ទាំងអស់គ្នាបាទជួនពរឲ្យសវណ្ណនេះបាទនឹងក្រុមគ្រួសារបាទធ្វើដំណើរទៅរស់នៅឯបាទសហរដ្ឋអាមេរិកបាទបាទទីក្រុងព្រីស្តូនបាទរដ្ឋខេនីខតបាទបាទសហរដ្ឋអាមេរិកបាទជួបតែសំណាងល្អបាទសុខភាពហើយក៏ដូចជាជោគជ័យក្នុងបាទជីវិតហើយសង្ឃឹមថាយើងនឹងបានឃើញការប្រកួតរបស់គាត់នៅឯទឹកដីឯនេះសមុទ្របន្តបាទគាត់បាទមានប្រសាសន៍ហើយសម្រាប់ការបាទគាត់ទៅដល់ហ្នឹងគឺគាត់នឹងនៅតែបន្តការហ្វឹកហាត់ក៏ដូចជាការលេងបន្តទៀតណាបងប្អូនអញ្ចឹងបងប្អូនក៏ភ្លេចរងចាំទស្សនាការប្រកួតក៏ដូចជាបាទការលេងរបស់គាត់ចេញពីពេកផ្លូវការរបស់គាត់បាទវេទសវណ្ណនេះបងប្អូនណាបាទ
ម៉ៃសម្រាប់ការបើយប់នេះបើម៉ោង12យប់បាទនៅប្រធានអន្តរជាតិភ្នំពេញគឺគាត់នឹងធ្វើការឡើងញញហោះបាទចាក់ចោលប្រពន្ធហើយនឹងកូនដែលអត់ទាន់បានបាទសម្រាប់បាទទៅហើយបងប្អូនជាមួយនឹងបាទអ៊ំប្រុសវេតបាទក៏ដូចជាប្រពន្ធគាត់និងកូនបាទបងប្អូនគាត់បាទចំនួន4នាក់ទៀតបងប្អូនណា4នាក់ទៀតបាទចឹងទាំងអស់6នាក់បាទបងប្អូន3បាទនឹងគាត់ម្នាក់ទៀតទាំងអស់4បាទចឹងគាត់នឹងធ្វើការចេញទៅបាទឡើងយន្តហោះទៅហើយបាទយប់នេះម៉ោងបាទយប់នេះម៉ោង12យប់ណាបងប្អូនបាទអញ្ចឹងបាទម៉ោង8យើងតែជួបគ្នាបាទជូនដំណើរគាត់ជាចុងក្រោយបាទទៅបលានយន្តហោះភ្នំពេញទាំងអស់គ្នាបងប្អូនបាទអរគុណច្រើនបងប្អូនណាសម្រាប់បាទក៏ដូចជាសំខាន់ណាស់ភ័យតោបាទនៅរាល់កំហុសឆ្គងដែលកើតឡើងដោយចេតនាក្នុងការផ្សាយផ្ទាល់បាទសម្រាប់បងប្អូនដែលត្រូវការនៅសំរេចកលាដូចជាបាល់ទះបាទភីលេបាល់ទះសលូជង្គង់ស្មាកជើងកែងដៃបាទក៏ដូចជាឈុតកីឡាសាសាបងប្អូនមិនអាចតាក់ទងឆាតមកកាន់ Page Facebook បានលេខទូរស័ព្ទ012ឬក៏16837 និង 86 បាយចាំដាក់ក្រឹកបាយខ្លួនគាត់ហើយបាទមានតែមីបាយបាត់ចំនេះមានតែមីដកតែតែបងមិនមកដល់ឡើងបាយយាយយាយមុខមុខហ្មងហើយបាក់កមាល់បាត់នឹងអត់ទាន់បាត់ទេបងអត់ទាន់បាត់ទេតាមមើលណាឡាយសៀម្នាក់អួយក៏ដូចជាឲ្យបេះដូងទាំងអស់គ្នាឥឡូវនេះបាទមានការសុំថតរូបពីសំណាក់ fan បាទសំណាក់ fan fan បងយប់ហ្នឹងហើយមិនចេះទៅយប់ដែរបងប្អូនថតមកទៀតហើយបាទយប់ហ្នឹងគឺគាត់ឡើងយន្តហោះទៅម៉ោង12យប់នេះហើយបងប្អូនបាទអញ្ចឹងបងប្អូនអត់បានទៅពលានឥឡូវថតជូនដំណើរគាត់ថ្ងៃនេះហើយតាមមើលណាបាទតែកូនណាថតអញ្ចឹងតែណាមិនបានទេហើយគេមិនបញ្ញុចអស់នេះខ្ញុំមិនថាមិនអួរខ្ញុំថាមិនមានអ្នកទៅជួយខ្ញុំថាបាត់ទៅហើយឈោមហើយនេះឡាយនេះទៅអ្នកនរគ្នាឈីមតូទៅដល់បងបងដល់គូលេងហាមាត់ចូលមិនខាន់តែគេជប់អោនខ្ញុំហូបអត់កើតមកបានពីកំប៉ុងអីហ្នឹងអស់ហើយតែមួយតែមួយមើលមកឃើញបានទេបានទេណ៎អាយយកអាយយកនេះបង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 អាយយកទូរស័ព្ទខ្ញុំថតឲ្យខ្ញុំផ្ញើរូបឲ្យបងអើយបងបងអានេះមិនវាចាំងថ្ងៃទេដាក់ដាក់មលៀនទូរស័ព្ទទៅហើយឃើញអត់ឃើញអត់ឃើញហើយរាប់ឃើញតែលេខមក10ឆ្នាំខ្ញុំនិយាយសុំថតមួយមើលគេសុំថតហ្នឹងបើសុំថតអីចាំថ្ងៃចាំចាំណែថតទៀតថតទៀតណែណែយកយកនេះថតហ៎បាញ់ហើយបាញ់ឡើងឡើងមកខ្ញុំសុំថតអត់នេះមិនឆាត់ណាទេម៉ាបាទវិញរៀនគូសាប់ទៅឆាត់នេះក៏បានដែរមិនឆាត់នេះមកស្អីច្បាស់ទៅទីបាញ់មានកណ្ដាលខ្លួនតែមានមួយនេះបងតែមានមួយសំឡងបាក់ឡាកហើយនេះមានការសុំថតរូបពីសំណាក់ fan fan ទាំងអស់គ្នាបងប្អូនណាបាទ fan បាទសុំថតរូបបាទអនុស្សាវរីយ៍បាទអញ្ចឹងអត់តបិទទេបងប្អូនណាអត់តបិទទេឥឡូវនេះយើងទស្សនាសកម្មភាពការថតរូបអនុស្សាវរីយ៍បាទពី fan ទាំងអស់គ្នាឥឡូវនេះបងដកគូទៅសុំថតដែរមកបងបាទបងដកគូទៅសុំថតដែរបងប្អូនណាអាចគាត់តែដើរលួងដើរលួងនេះអានេះខ្វាយបងម៉ៅយើងអស់យកបងសុំសុំយកអោយកចាំដល់មួយមួយបានទេខ្លួនអោយរាប់រាប់បានរាប់មើលទៅម៉ៅអោយមើលណាអើកាប់រាប់ទៅអរគុណរាប់អូខេអូខេមើលហើយមើលណាឯងណាមើលមើលមកអើយោយោខាងខាងយ៉ាងទៅហើយបាទបាទបាទអូមកតោះអានេះមកលេងទៀតអានេះមកលេងទៀតអាយ៉ាយកទៅមកដាក់លេងទៅមើលទីសាក់ហូលេងទៅលេងទៀតលេងទៀតលេងទៀតទៅទៅទៀតហ្នឹងហើយចាញ់ទៅបិចាញ់ហើយអញ្ចឹងមកពីខំដាក់ទៀតមកចាញ់ទៅទៀតលីអ្ហ៎ណាយ៉ាំណា
กูครอยบ่าวนะบ่าสมัดยนต์สายสายบ่าป๊อกให้นึ่งจีปาเซจีจีจีบ่าป๊าជាមួយនឹងกิปซินบ่าวนะบ่ามีสมัดห้องมียมเรียกบ่าวบ่าทิพย์บ่าวบ่าวคอยมายบ่าวให้บ่าวบ่าให้นึ่งเปิ๊กปาเซเมจีบ่าប៉ាសម៉ាត់យុនបាទបោកហើយនឹងមេជ្រីបងប្អូនណាមេជ្រីបាទប៉ះជាមួយនឹងបាទហុងឃីបហើយនឹងពេជ្របងប្អូនណាបាទចឹងកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាបាទការប្រកួតនឹងបាទចាប់ផ្ដើមនៅពេលបន្តិចទៀតនេះហើយបាទសម្បត្តិនេះឈ្នះបងប្អូនបាទសម្បត្តិនេះឈ្នះហើយនេះបាទអញ្ចឹងគ្រូចំណាប់អស់ឱកាសសងសឹកហើយបាទមានឱកាសទៀតអស់ហើយគុំបានជួបនេះវិញនេះបាទមានដោជួបស្មាត់ជូវិញហើយណាជូវិញបាទមកជូហ្នឹងហើយខ្ញុំយ៉ាប់ហិចទៅទីនេះគាត់ជួយយូវិញអត់ទៅលេខបាល់ផ្លេចក្រហមនេះអូនហត់ទៅមួយបាទទៅប្លំកាចាយសងអីពីថ្ងៃអត់ស្បើគេលេងជឿនរេស្បេកន្លងលេងគេលេងពីថ្ងៃដែរហ្នឹងពីថ្ងៃបើវាលេងអត់ព្រែឲ្យឈរគ្រប់ទូទៅអីអត់ហ្នឹងអត់ប្លំកាចាយប្លំកាចាយចង់បោមជាមកទៀតប្លំដល់ហើយយើងចាំមើលអាជើងខ្លួនហ្នឹងអាមើលអាជើងខ្លួនគេមានខ្លួនគេរោទេគេរោតែមានអត់លើអាជើងលើហ្នឹងតែបាទបាទគេរោនេះថ្ងៃមុនគាត់ឯងបានស្មើគ្នាអត់អញមកដើរលេងខ្ញុំឃើញខ្ញុំរៀនពេអត់ទេហ្នឹងខ្ញុំរៀនពេខ្ញុំចូលលេងមួយរៀនពេតែកាលហូតបាទធ្លាប់តែឃើញផានិត
ខាងផលិតជឿនបាត់ស្មាត់ឆ្វេងអូម៉ាប់ឆ្វេងក៏នៅកន្លែងអានេះគុំអានេះគុំអាយខ្ញុំមកបលៀនដែរជិះមកមកបាត់ណាមុនដែរអត់ទេបាត់ណាមុនដែរអមេអត់ដោយ៉ាងដោចាំយកអលវិញយ៉ាងទុកយកមុខអើចាំនេះចាំដោយកអលវិញអើនេះមានអលក្នុងនេះមកឆ្វេងយកមកបលៀនមានដោហើយមកមកបលៀនបាទបាទយប់នឹងម៉ាប់ឆ្វេងបានគាត់ជូនបាទជូនសវណ្ណិតបាទគាត់ខ្លាចខត់តាមម្សិលមិញខត់ដល់អស់ទៀតខត់តាមមិនដែរមកយកតែកាន់តាំងនេះនេះមកឲ្យហ្នឹងតែយកទៀតដល់ទេមកទៀតរែនមិនច្រើននឹងគេអត់ម៉ែគេកាន់ដុំបែកបាទគេចាយមានដល់ទីខេត្តកណ្ដាលអូមែនអាហើយទៅយូចូលត្រង់យូមិនធ្វើទៀតតែនេះមែនទេមែនទេដាក់ខ្ញុំឲ្យមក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 ដាក់ខ្ញុំបាទឃើញថាបងប្អូនបាទចិត្តមកខេអត់មានចេញទៅណាសោះបាទនៅមើលទៀតបងប្អូនបន្តបិទឡាយបងក្រោយទៀតអត់ទេគាត់ថាចាំមើលនឹងសិនគាត់អត់តន់អស់ចិត្តនៅឡាយទៀតហ៎អ្នកមើលចិត្តមកខេនោះអស់សវណ្ណិតជួបយប់ថ្ងៃ7ឆ្នាំមុនមើលសកម្មភាពក្រៅឆាកយកមិញអានឈើអ្នករមហេយកមិញអានឈើអ្នករមហេមែនខ្ញុំអ្នករមហេអូតើបងប្អូនណាបងប្អូនអាចខមមិនបានបងប្អូនគិតថាស្ដាំណាដែលអាចមកចាប់ដៃគូបាទជាមួយនឹងម៉ាប់ឆ្វេងបានបងប្អូនមកគិតបងប្អូនគិតបាទស្ដាំបើដាក់ខ្ញុំបានតែទៅរើសបាល់ហ្មងស្ដាំនាំមកវិញទៅវត្តនំដែរអូបាទបបាក់ដើរណាបងអើយបបាក់ដើរមិនបាច់បិទទេបងណោះបាទនេះឈប់បាំងហើយបងខែនអូមកចាប់លេងទៀតអស់ហើយបងប្អូនអស់ហើយហើយយប់មិញនេះ
សិតតែម្នាក់នោះដាក់ឈ្មោះណាបាទជប់លៀងបាទជប់លៀងលេហ្នឹងគឺឈ្មោះណាបាទក្រារពិសេសបងលោកគូនឹងតំងហើយទៅបងលោកគូយកមិញជៀងបានមួយបាត់ដែរបាទលទ្ធផលស្មោះពេកមានតែគួយទៀតប៉ោហៅរត់កណោមកឯណាទីស៊ីទៅលុយយើងពីអ្នកហ្នឹងតាមជាឈ្នះរត់ជាឈ្នះរត់ទីស៊ីលុយយើងពីអ្នកហ្នឹងជាឈ្នះរត់ជាជាបួនប្រកួតញ៉ាំបួនយ៉ាងវាទៀតហើយយ៉ាងមេបាក់ឈ្នះរត់បាទលាបន្តិចបងម៉ែត្រូវដឹងអត់ដឹងតរោមកខាន Facebook ខ្ញុំម៉ាប់ឆ្វេងទេមកវិញឥឡូវឈ្មោះអីបងអូម៉ាប់ឆ្វេងបាទផ្ទះអូនម៉ាប់ឆ្វេងបាទផ្ទះអូបណ្ណាគាត់ជាប់នៅបាទីអីហ្នឹងណាជាប់បាទីអីវឹកហូនទីស៊ីលុយយើងពីអ្នកហ្នឹងចាំថ្ងៃវាល្អថ្ងៃល្អណាស់អូផ្សារទៀនភ្លើងដូចជាផេកពេកពិសិដ្ឋហ្នឹងមកណាបាទយូពិសិដ្ឋបាទ UI 75ដើមបាទក៏ដូចជា YouTube បាទយូពិសិដ្ឋហ្នឹងមកណាយូពិសិដ្ឋទៅណាបងស្អីវិញហ៎ស្អីណាមានអីជាជីកំទៅដែរទៅខ្លួនឯងពិបាកទេអើយឥឡូវឆ្ងាយវិញបាទលោកនេះបងប្អូនចង់មកជួបបាទមានមតិយោបល់ពីសវនិតចុងក្រោយឥឡូវសូមឲ្យសវនិតគ្រប់ម៉ែមក TikTok អានេះអញទៅបាទអូនទៅបាទចង់ជួបសុំតើបងសុំគេឲ្យចង់យកឲ្យនិយាយចុងក្រោយម៉ាត់ណាបាទនេះណាបាទនេះទៅដូខោសិនបងទៅដូខោសិនហើយសុំសម្ភារបងនេះបើចាំបន្តិចអូនចាំបន្តិចឥឡូវនេះបើចប់ពីគូនឹងទៅគឺមានការប្រកួតរវាងបាទហុងធីបហើយនឹងពេជ្របងប្អូនណាប៉ះជាមួយនឹងបាទស្វាត់យន់ស្រែបាទបោកហើយនឹងមជីបងប្អូនណាមេជីបាទមេជីប៉ាសេអាយម៉ាក់ឆ្វេងយកស្មាត់នៅខាងវិសាខាមួយទៅណាបើសំខាន់ដៃគូបាទស្មាត់ស្ដាំមិនងាយនឹងរកបានបងប្អូនណាដៃគូដាវញីឈ្មោះគេដាវឆ្វេងញីឈ្មោះហ្នឹងគឺក៏តែយល់ចិត្តគ្នាណាបងប្អូនបាទយល់ចិត្តគ្នាទៅដាក់ជាមួយគ្នាបានបាទស្មាត់ប៉ាប្រចាំគ្នាជាមួយនឹងម៉ាប់បាទសេវាដូចគ្នាណាបាទបាត់ Idol បាត់មានតែមើលវីដេអូចាស់ក្រុមដាវញីឈ្មោះលេងត្រូវគ្នាណាបាទរឹងទាំងសវិបាំងក៏ផ្ដាច់ល្អបាឡាក់ណោះបាទហ្នឹងហើយបងប្អូនហ្នឹងហើយអរគុណច្រើនបងប្អូនណាដែលជូនពរដល់សវណ្ណានិងក្រុមគ្រួសារឲ្យធ្វើដំណើរទៅស្រុកគេបាទទៅនៅអាមេរិកហ្នឹងដែលទៅនៅទីក្រុង Bristol ហ្នឹងបងណារត់ Connecticut បាទខ្ញុំដល់ដឹងថាខ្ញុំអានត្រូវឬក៏អត់ទេបាទហើយសហរដ្ឋអាមេរិកចឹងយប់នេះម៉ោង12យប់ថ្ងៃទី14បាទយប់ហ្នឹងនៅម្ដងបាទនឹងធ្វើការឡើងយន្តហោះទៅហើយណាបងប្អូនបាទ6នាក់ក្រុមគ្រួសារគាត់មានអំវេតមានប្រពន្ធគាត់ហើយនឹងបាទប្អូនប្រុសស្រីរបស់សវណ្ណិត3នាក់ទៀតបងប្អូនណាទាំងអស់6នាក់បាទទាំងអស់6នាក់ចឹងយើងប្រហែលជាល្ងាចឬមួយក៏យប់ហ្នឹងបងប្អូនណាម៉ោង7 8ហ្នឹងយើងជួបគ្នានៅបលៀនយន្តហោះមួយសាទៀតបងប្អូនសម្រាប់ការលាគ្នាចុងក្រោយបាទជូនដំណើរបាទសវនិតរកដូចជាក្រុមគ្រួសារឡើងយន្តហោះបងប្អូនណាបាទបាទចឹងអរគុណច្រើនបងប្រិមិត្តទាំងអស់គ្នាបាទជួបបាទឡាយនៅពេលនិតឡើងយន្តហោះផងណាអរចាំមើលទៅណាបងឥឡូវនេះអរគុណច្រើនបងប្អូនដោយសារតែទីនេះការប្រកួតចឹងខ្ញុំសូមបញ្ចប់ការឡាយតែប៉ុណ្្នឹងសិន
ជួបគ្នានៅវីដេអូក្រោយបន្តហើយសម្រាប់កិច្ចសម្ភាសជាមួយនឹងសវណ្ណិតបន្តខ្ញុំនឹងធ្វើការសម្ភាសជាមួយនឹងសវណ្ណិតនៅបាទនៅបលៀនយន្តហោះបាទម្ដងទៀតបើសិនជាអាចបើសភាបានណាបងប្អូនអរគុណច្រើនបងប្អូនប្រិមិត្តបាទជម្រាបលាបងប្អូនទាំងអស់គ្នាបាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ